Assalamualaikum warahmatullahi taala wabarakatuh. អំពើល្អរបស់បុគ្គលម្នាក់ម្នាក់ដូចគ្នាដែរអំពើបាបកម្មរបស់បុគ្គលម្នាក់ម្នាក់គឺមិនត្រូវបានបាត់ឬក៏ត្រូវគេបំបត្តិឡើយតែផ្ទុយទៅវិញអំពើទាំងអស់នោះត្រូវបានអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាថែរក្សានិងបង្ហាញចំពោះសម័យខ្លួនក្រាន់តែជំហានដំបូងនៃការស្លាប់របស់បុគ្គលម្នាក់ម្នាក់ហើយចូលទៅដល់ទីភ្នោគឺបុគ្គលនោះនឹងបានឃើញហើយនឹងទទួលព័ត៌មានអំពីអំពើល្អរបស់ខ្លួននិងអំពើបាបកម្មរបស់ខ្លួនមិនខាននោះឡើយចូលយើងពិនិត្យមើលនៅប្រសាសន៍របស់ព្យាករីមូហាម៉ាត់ដែលលោកបានបញ្ជាក់អំពីទង្វើល្អនិងទង្វើអាក្រក់របស់បុគ្គលម្នាក់ម្នាក់ដែលយើងខិតខំធ្វើអំពើល្អឬក៏បុគ្គលខ្លះគាត់បានសាងអំពើបាបកម្មនៅលោកីយ៍នេះនឹងបានឃើញនៅក្នុងភ្នោនៅក្នុងប្រសាសន៍របស់ព្យាករីមូហាម៉ាត់ដូចខាងក្រោមនេះនៅពេលដែលបុគ្គលម្នាក់ម្នាក់ចូលទៅក្នុងដាក់ពេលដែលគេដាក់ចូលទៅក្នុងទីភ្នោនេះគឺយើងដឹងហើយថាមានមឡែកកាត់ពីរជាអ្នកដែលមកសួរចម្លើយពេលដែលបញ្ចប់ទួលនាទីរបស់មឡែកាត់នោះក៏មានរូបមួយបានផុសឡើងនៅខាងមុខសាកសពនោះយើងនិយាយអំពីសាកសពដែលមានអ៊ីម៉ានចំពោះអល់ឡោះជាម្ចាស់មានន័យថាអ្នកដែលបានសាងអំពើល្អហើយទទួលបានផលល្អរូបភាពនោះបានបង្ហាញនៅមុខសាកសពនោះហើយសាកសពនោះដឹងខ្លួនហើយមើលទៅឃើញទឹកមុខរបស់គាត់ស្អាតសម្លៀកបំពាក់របស់បុគ្គលនោះមានរបស់រូបភាពនោះដែលសម្ដែងជាមនុស្សនោះស្អាតហើយធំក្លិនក្រអូបហើយបាននិយាយមកកាន់សាកសពនោះថាសូមស្វាគមន៍នៅអ្វីដែលធ្វើឲ្យអ្នកទទួលបានការទទួលបានសុភមង្គលឬក៏ការសប្បាយរីករាយថ្ងៃនេះគឺជាថ្ងៃរបស់អ្នកដែលអ្នកធ្លាប់ត្រូវបានគេសន្យាកាលនៅលោកីយ៍ពេលនោះសាកសពនោះបាននិយាយទៅកាន់រូបភាពនោះថាមិនអន្តតាអ្នកជាអ្នកណាមុខរបស់អ្នកស្អាតមុខរបស់អ្នកមានពន្លឺរស្មីមុខរបស់អ្នកជាអ្នកដែលនាំមកនៅអំពើល្អពេលនោះរូបនោះបានឆ្លើយប្រាប់ថាខ្ញុំនេះហើយគឺជាអំពើល្អរបស់អ្នកពេលនោះសាកសពនោះបាននិយាយស្បួងសួងសុំចំពោះអល់ឡោះជាម្ចាស់ថារ៉ាប់ប៊ីអគីមីសាហតតាអរជាអ៊ីឡាអាហ្លីហ៊ីអ៊ីឡាអាហ្លីវ៉ាម៉ាឌីមានន័យថាឲ្យម្ចាស់របស់ខ្ញុំសូមឲ្យឆាប់ដល់ថ្ងៃកាត់សេចក្តីចុះដើម្បីខ្ញុំបានឬក៏ខ្ញុំឆាប់បានទៅជួបក្រុមគ្រួសាររបស់ខ្ញុំហើយនឹងទ្រព្យសម្បត្តិរបស់ខ្ញុំចឹងនេះគឺជាស្ថានភាពដែលនៅពេលយើងបានរាយរាប់អំពីអំពើល្អដែលយើងសន្សំតិចតិចដល់ពេលខ្លះសម័យខ្លួនមិនបានចងចាំទេក៏ប៉ុន្តែអ្វីទាំងអស់នោះត្រូវបានអល់ឡោះជាម្ចាស់រក្សាទុកឲ្យហើយនឹងត្រូវបង្ហាញចំពោះមុខសាកសពម្ចាស់ខ្លួននេះគឺនៅពេលក្នុងកុបុននេះឯងដោយឡែកចំពោះបុគ្គលដែលសាងបាបកម្មតិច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 អត់ដឹងថាបាបកម្មនោះវាមានទំហំប៉ុន្មានទេក៏ប៉ុន្តែពេលដែលចូលទៅដល់ក្នុងភ្នោនេះគឺនឹងបានឃើញដោយអ្វីដែលមាននៅក្នុងប្រសាសន៍របស់ព្យាករីមូហាម៉ាត់ដូចខាងក្រោម
េលដែលបញ្ចប់ការសួរចំសួររបស់មឡៃកាត់ហើយនោះគឺមានរូបមួយបានបង្ហាញនៅចំពោះមុខបរោះនោះបរោះដែលជាសាកសពនោះហើយបរោះដែលមកបង្ហាញមុខនេះរូបដែលមកបង្ហាញនេះគឺមានទឹកមុខអាក្រក់មុខអាក្រក់បំផុតហើយសម្លៀកបំពាក់ក៏អាក្រក់ហើយក្លិនដ៏មហាគំរក់មានន័យថាអាសោចបំផុតហើយរូបនោះបាននិយាយមកកាន់សាកសពនេះថាសូមស្វាគមន៍នៅអ្វីដែលធ្វើឲ្យអ្នកឯងជួបនៅអំពើមានន័យថារងនូវផលកម្មនេះថ្ងៃនេះជាថ្ងៃរបស់អ្នកដោយដែលគេបានសន្យាអ្នកនៅលើលោកីយ៍អញ្ចឹងបរោះនោះបានឬក៏សាកសពនោះបាននិយាយទៅកាន់រូបភាពនេះថាទឹកមុខរបស់អ្នកឯងអាក្រក់ណាស់អញ្ចឹងអ្នកឯងពិតជាមិននាំព័ត៌មានអាក្រក់មិនព័ត៌មានល្អមកឲ្យយើងទេពិតជានាំព័ត៌មានអាក្រក់មកដល់យើងមិនខាននោះឡើយពេលនោះរូបភាពដ៏អាក្រក់នេះបាននិយាយទៅកាន់សាកសពនេះថាយើងខ្ញុំនេះហើយគឺជាអំពើអាក្រក់របស់អ្នកដែលអ្នកបានសាងនៅលើលោកីយ៍នេះចុះថ្ងៃនេះជាថ្ងៃដែលអ្នកទទួលបាបកម្មនៅអ្វីដែលអ្នកបានសាងពេលនោះសាកសពបានអង្វរសូមព្រះអល់ឡោះជាម្ចាស់ថាសូមអល់ឡោះជាម្ចាស់កុំអាលឲ្យដល់ថ្ងៃកាត់សេចក្តីអីនេះគឺជាអ្វីដែលបានហើយដែលវានឹងកើតឡើងសម្រាប់បុគ្គលម្នាក់ម្នាក់ហាឌីសរបស់រ៉ាស៊ូលុលឡោះសឡាមបានបញ្ចប់អញ្ចឹងចំណុចនេះឬក៏អ្វីដែលរ៉ាស៊ូលុលឡោះបានរំលឹកនេះវាជាព័ត៌មានអកម្បាំងប៉ុន្តែតាមរយៈរ៉ាស៊ូលរបស់អល់ឡោះជាម្ចាស់គឺជារឿងពិតដែលបានដែលនឹងកើតឡើងព្រោះគ្មានបុគ្គលណាម្នាក់ឬក៏សាកសពណាមួយដែលស្លាប់ទៅហើយហើយក្រោកមកប្រាប់យើងទីប៉ុន្តែតាមរយៈព័ត៌មានពិតនៃប្រសាសន៍របស់ព្យាករីរបស់អល់ឡោះជាម្ចាស់នេះវានឹងកើតឡើងសម្រាប់បុគ្គលគ្រប់រូបដូច្នេះការប្រឹងប្រែងធ្វើអំពើល្អតិចក្តីច្រើនក្តីដែលយើងត្រូវធ្វើជាប្រចាំគឺចាំបាច់ណាស់ត្រូវតែធ្វើហើយប្រកាមបាបកម្មទោះបីតិចក្តីច្រើនក្តីដែលយើងត្រូវកាត់បន្ថយចាំបាច់ណាស់ត្រូវតែកាត់បន្ថយបើមិនដូច្នោះទេយើងអាចភ្លេចបានទង្វើរបស់យើងធ្វើប៉ុន្តែសម្រាប់អល់ឡោះជាម្ចាស់ទ្រង់អត់ភ្លេចទេនឹងបង្ហាញចំពោះមុខនៅក្នុងគូបូតតាំងពីក្នុងគូបូតហើយស្រេចយើងសូមព្រះអល់ឡោះស្រេចជាម្ចាស់ឲ្យអាម៉ាល់ល្អរបស់យើងនេះកើនហើយសូមព្រះអល់ឡោះជាម្ចាស់លុបបំបាត់នូវកំហុសដែលយើងតែងតែកើតមានពេលខ្លះដោយអចេតនាពេលខ្លះដោយភ្លេចសូមព្រះអល់ឡោះជាម្ចាស់លុបបំបាត់អំពីពុំមួយអ៊ីស្លាមទាំងអស់ هذا وصلى النبي جنا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته